របស់លេខថ្មីបានតម្លាក់មកទៀតហើយជាមួយនឹង skin Evo ដូច skin Upper Valley ចឹងណាហើយជាមួយនឹង skin នេះគឺជា skin អីទៅនេះបាទជាមួយនឹង skin កំភ្លើងអីគេណាហើយវាមកជាមួយនឹង skin PK ជាមួយនឹង AK ជាមួយនឹង Groza ហើយចំណែក skin នេះគឺជាអូ skin AUG បាទជាមួយនឹង skin AUG up level ណាវ៉ាវមានអី effect គឺលយយកហ្មងណាមានលក្ខណៈកតុយដោះស្លាប់អីអញ្ចឹងណាយើងជាមួយនឹង skin AUG ចេញថ្មីនេះបាទហើយយើងចូលទៅមើលជាមួយនឹង damage វាមើលមាន damage ប៉ុន្មានកម្មអីចឹងណាdamage មួយកម្មបាទនេះបាទជាមួយនឹង skin Evo ហ្នឹងណាហើយមានអារម្មណ៍ថាដូចជា skin ហ្នឹងគេឲ្យយើង free ចាប់ជាមួយនឹង9 speed 2ដងហើយ9 speed 2ដងណានិយាយវា discount អីចឹងណាហើយបាទជាមួយនឹង skin AUG នេះគឺឡយបាទសម្រាប់គេដែលមានលុយអញ្ចឹងណាសម្រាប់យើងអត់លុយគឺបងធ្វើការ review ឲ្យគ្នាយើងមកទេជាមួយនឹង skin Evo ហ្នឹងនិយាយទៅ effect ឡយចុយម៉ែនេះជាមកមាន effect មានអីណាវាលក្ខណៈដូចជាកតុយត្រីអញ្ចឹងណាស្លាប់ជា effect ភ្លើងមកនិយាយទៅជាមួយនឹង effect ភ្លើងគេចេញមកស្អាតយកហ្មង។